បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍ការចូលមកកាន់ channel Cam Library បាទថ្ងៃនេះគឺខ្ញុំមានកលឹះល្អមួយទៀតហើយតទៅនឹងបងប្អូនដែលចង់មើល បាទឥឡូវនៅពេលដែលបងប្អូនចង់បើកចម្រៀងមួយណាដែលនៅក្នុង YouTube គឺ គឺខ្ញុំចង់បើកនៅក្នុងក្បាលចាក់ដោយវាអត់មានភាពដញ៉េដញ៉ៃអញ្ចឹងបងប្អូនសូមធ្វើការ copy link នៅខាងលើនេះបន្ទាប់មកទៀតសូមបងប្អូនចូលទៅក្នុងក្បាលចាក់ហ្នឹងហើយបងប្អូនធ្វើការ mask down លើវាហើយបងប្អូនត្រូវយកពាក្យ open ហើយបងប្អូន pass URL ចូលហើយបងប្អូនធ្វើការ okay នៅពេលនោះវានឹងធ្វើការបាទ ទឹកមុខឲ្យយើងអញ្ចឹងបងប្អូនសូមធ្វើការរងចាំតិចសិនបាទគឺវាដែរហើយគឺវាលឿនដែរទេណាហើយតទៅនឹងចំណុចពិសេសមួយទៀតនោះគឺបងប្អូនអាចច្រៀងខារ៉ាអូខេនៅក្នុងកម្មវិធីនឹងក៏បានដែរឧទាហរណ៍ថានៅពេលដែលបងប្អូនចង់ច្រៀងនៅក្នុង YouTube គឺវាពិបាកក្នុងការបិទសំឡេងណា អញ្ចឹងនៅពេលដែលបងប្អូនចង់ច្រៀងគឺបងប្អូនគ្រាន់តែជ្រើសរើសចម្រៀងហ្វាល់មួយណាដែលបងប្អូនចង់ច្រៀងហើយបងប្អូនកូពីដាក់លេងមកបងប្អូនអាចបិទសំឡេងបានហើយសូមបញ្ជាក់បន្តិចថាការបិទសំឡេងហ្នឹងវាអាស្រ័យទៅលើប្រភេទនៃវីដេអូដែរបើសិនជាវីដេអូនោះវាមិនអនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នាបិទទេគឺទោះបីជាយើងបិទក៏នៅតែលឺសំឡេងដែរឥឡូវឧទាហរណ៍ថាចម្រៀងនេះម្ដង ឥឡូវយើងសាកទាំងអស់គ្នាចិត្តជ្រពោសែនខ្វល់ខុសពីធម្មតាធ្លាប់រីករាយប្រែមកសោកាកំរៀងបណ្ដោយកុន តាមមកវាបាទចម្រៀងនេះគឺវាមិនអនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នាបិទសំឡេងទេអញ្ចឹងបើសិនជាបងប្អូនចង់បិទសំឡេងចម្រៀងមួយណានោះសូមបងប្អូនចូលមកកាន់កន្លែង option វិញមកបងប្អូននឹងឃើញពាក្យថា audio ហើយបងប្អូនយកពាក្យ select stream ហើយបងប្អូនយកពាក្យ left ក៏បាន right ក៏បានដែរ អញ្ចឹងបងប្អូនសូម select យកមួយមក អញ្ចឹងក្នុងករណីថា បើសិនជាវីដេអូនឹងអនុញ្ញាតឲ្យបងប្អូនបិទសំឡេង បងប្អូនអាចបាទធ្វើការណែនាំ សំទោស តាមការណែនាំដែលខ្ញុំបាន ប្រាប់អ្នកទាំងអស់គ្នា អញ្ចឹងយើងអាចអនុវត្តបាន ឧទាហរណ៍ថា ចម្រៀងមួយ អញ្ចឹងខ្ញុំមានចម្រៀងមួយ ខ្ញុំជួបបើកវា អញ្ចឹងខ្ញុំបាន save URL ទុកហើយ អញ្ចឹងខ្ញុំសូមធ្វើការ បង្ហាញបន្តិចណា អញ្ចឹងបងប្អូនអាចបិទសំឡេងបាននៅពេលដែលបងប្អូនធ្វើការបិទសំឡេងគឺសំឡេងច្រៀងនឹងវានឹងបានបិទហើយអញ្ចឹងបងប្អូនអាចធ្វើការច្រៀងបានឧទាហរណ៍ថានៅពេលដែលបងប្អូនចង់បើកបងប្អូនអាចយកកន្លែង audio មិញមកហើយបងប្អូនយកពាក្យថា select stream បាទបងប្អូនយកពាក្យ all នៅពេលនោះនៅពេលដែលយើង play គឺសំឡេងច្រៀងនឹងគឺវានឹង
lưu tham đá bà hay bà xin chị bông bồn trong download cứ bông bồn ai download bán để tôi các bạn chặn cứ nhung đã link ở bông bồn download free nơi khăn crown này video phần nhóm bà bông bồn ai cho bà bông bồn ai cho YouTube bán xong thua cam hai tí sẵn bạn chẳng bóng ôn à chỗ nông channel nhóm của bán bạn là bên nó bóng ôn khơi link nhé nhóm đặt là kháng kráo tại video này cứ như bọn mình link đến xa video này tự tôi các ba này video phần nhầm đấy chắc mong bọn ai thưa cả download ở nơi tam link đã nhầm đặt là càng cầm chẳng á chân rụt biệp từ láng nó cứ như bà chăm thưa cả bằng hàng thế cứ bà ở bên ấy dặm thế mong bọn còn là chọc vì hơi bà nét nét về hồ tớ ok ở con chân án xin lập ca tạm đàn tôi xin là Cam Library ở con chân án